អានេះថ្ងៃគេកមុនគេមករោអសេដាក់កន្លែងហ្នឹង8កោតឆាក់បាំងសកូលទៀះតលីយេលើអូមកដាក់ក្នុងហ្នឹងខូចអស់9ទៀះខៃណានុពទានទៀះយេដេបយេដាអូយេដេបយេដានេះបងប្អូនគាត់ថ្ងៃ10នេះចម្រើនបជនទៀះតលើសយេខ្វះ3រោងដែរខែនេះពូហ៎អឺចូលអឺចូលអូយយាយបើតែមិនលើកពូតែហ៎ពូមិនដឹងទេនិយាយកូនពួកឯងតែមិនលើកចឹងតែឡើងចង់ងាប់ចង់100នេះឥឡូវពួកឯងមានកូនម៉ាននេះកូនពូ2នាក់ស្រីម៉ាប្រុសម៉ានស្រីមួយប្រុសមួយប្រុសឈ្មោះអីប្រុសឈ្មោះអាក្រាន់ហើយធ្វើការនៅអង្ការចុះស្រីស្រីឈ្មោះនីឡាធ្វើការឯគេធ្វើការនៅធនាគារកូនបងឯងស្រីហ្នឹងឈ្មោះគេនីឡានីឡាហ្នឹងកំងឲ្យបានខ្ញុំនេះមកបងបានអត់ចុះបយុទ្ធហោះខ្ញុំជិះយកមកឲ្យភ្លាមនេះឯងកំងតាំងពីអឺរ៉ុបមកបានមកពីអឺរ៉ុបបានណាអីកូនហ្នឹងហ៎មាននីឡាការពេជ្រនីឡាការពេជ្រនីឡាការពេជ្រអញ្ជើញពេជ្រខ្សែកពេជ្រ3000ដុល្លារនេះមកមកកាដូនោះ3000បាទឥឡូវខ្ញុំតែអត់លើកនេះឥឡូវទៀតខាតះហ្នឹងហើយចេះហ្នឹងហើយនីឡាកូនឯងមែនទេកូនពូត្រូវហើយកូនពូនីឡាកូនពូតែឡើងឆ្អែតទៅទៅនេះពូឥឡូវបងឯងចេញចេញជ្រុះកូនបងឯងសិនទៅចេញមានលុយទេអ៊ំមានលុយទេអីបងឯងទៅចឹងអត់ចេះបដៅកូននោះពូអានេះកូនបងឯងពូបងឯងយ៉ាងញផុសផ្អល់ Facebook អឺពូមានលុយទេមានលុយមិនតិចមិននេះលុយវត្តគេទេគេឲ្យកាន់ហើយទៅបងឯងធ្វើឪពុកគេបើអត់មានទូខុសត្រូវទេឥឡូវកូនកំងនេះខ្ញុំទៅទេឡើងឆ្អែតទេមិនចូលមកនេះដឹងទេពូមិនដឹងទេឡើងពន់ទូរស័ព្ទទេមិនចូលសោះនេះអីស្អីនេះកូននឹងមិនចាំផងពូមិនដឹងទេដាប់តែវត្ថុមើលតែសភៅធរធ្វើអានតែដឹងរឿងចឹងចឹងទេឥឡូវបើចេញជិះជិះខ្លះមកខ្ញុំគាត់ខ្ញុំធ្វើសហុយទៅវិញខ្លះអីចូលចឹងខ្ញុំខ្ញុំផ្សាយទៅម្ចាស់គេបានខ្លះហើយចាំកូនបងឯងមកចាំផ្សាយខ្ញុំទៀតមកអាណាមត់ឯងទីទេយើពូហើយប្រមាណទាំងអស់នេះប្រមាណ3000ដុល្លារបែរគេមើល1000ដុល្លារ4លាន3000ដុល្លារ9លានអេ2 10លានអូយអញទៅរកលុយណាមិនទៅដល់បងឯងមានប៉ុណ្ណាឲ្យប៉ុណ្ណឹងសិនមកលុយតែអាខ្ញុំយកទៅវិញខ្ញុំស៊ីដាច់នេះនេះនេះលកាពេជ្រអញ្ជើញពេជ្រខ្សែកោះពេជ្រនេះហើយបងឯងឪពុកគេនឹងបងឯងចេញចេញខ្លួនមានមកចេញខ្លះមកមានអីអញចង់ចេញអានទៅទេតែគាត់ថាលុយវាមិនមានអញមានលុយតិចតួចដែរលុយមានប្រមាណឲ្យប៉ុណ្ណឹងមកពូអីចាំកូនបងឯងមកឲ្យកូនបងឯងវាខ្ញុំមានណាកូននឹងក៏ចង់ទៅទិញស្អីវាប្រាប់ឯងទៅអាយកឲ្យបានមកដល់ផ្ទះតែមិនលឿនស្អប់តើអញដល់ចង់ទៅពិបាកហ្មងណាកូននឹងក៏ចង់ទិញអីអត់ចេះប្រាប់ទាំងអស់នេះ2លានតិចបាទប៉ុណ្ណឹងអានេះលុយវត្តទៅទៅមែនទេអញសេទុកឲ្យគេទៀតមិនមែនចេះដកដកមាន2លានហ្នឹងឯងមានតែ2លានទេអានេះ2 10លានណាពូ3000ដុល្លារស្មើ2 10លានទៅឯកក់2លានឥឡូវចេះកក់2លានដាក់នេះដាក់កក់2លាននេះខ្វះ10លានពេលមកឲ្យចោលឲ្យខ្ញុំមកលាននៅខ្វះ10លាននេះឈ្មោះខ្ញុំឈ្មោះឈ្មោះទៅជុកកើជុកកើកោដាក់ស្អើកើកើកើអឺកើបានទេខ្វះ10លានខ្វះ10លានណាតើណាកក់2លានកក់2លានតានេះពេជ្រចាបាទពេជ្រពេជ្រអញ្ជើញពេជ្រនីឡាការពេជ្រនឹងខ្សែកពេជ្រណាពុកណាពេជ្រអើយបងឯងនិយាយមកកូនស្រួលផងពេលកូនមកដុតវាលុយខ្ញុំភ្លាមណាពុកណាខ្ញុំកាងខ្ញុំច្រើនណាបងឯងឃើញហ៎ក្នុងនោះឯនេះអាវានេះយកទៅឲ្យគេទៀតនេះអានេះ10000ដុល្លារជាងនេះ laptop ពេជ្រដាំពេជ្របាទតើពូយ៉ាងអឺនិយាយមកកូនស្រួលមករ៉ូស៊ីអាណារ៉ូស៊ីបានមកដល់ផ្ទះស្អីអត់លើកចឹងចាំពូប្រាប់អើយមានអីទៀតមានដូចថៃទៀតពូមានដូចខ្សែកសដៃអស់ហើយអត់មានទេមានទេមានមីសទេអត់មានទេអត់មានទេតើពូយ៉ាងអឺអរគុណមកព្រមតែមកខ្ញុំ4 10លានទៀតណាពូណា
នៅណាចាំចាំចាំពូប្រាប់បាទសុខពេជ្រដែរតើវិញអន្តិតនេះចិត្តល្អមែនអើយនាំជើងដាំពេជ្រខ្សែក្រវ៉ាត់ពេជ្រយកមកឲ្យដល់ផ្ទះតែមីកូនហ្នឹងក៏ចង់ដែរវិញទិញអត់មានប្រាប់ឯងមួយម៉ាត់សោះហ្មងដល់កហ្មងពុកហ៎ហើយឡានពីណាចាញ់មិញហ្នឹងហេចាឯសួរកូនឯងមកពីណាខ្ញុំមកពីធ្វើការនេះសំនាងឯងជាអន្តិតនឹងចិត្តល្អបើយកឲ្យដល់ផ្ទះនេះអីគេពុកនេះស្អីគេកំងសួរបួលខ្លួនឯងមកធ្វើស្អីគេកំងអីគេអេកុំស្អីដល់អញអស់លុយវត្ត2លាននេះអេពុកពួកឯងនិយាយស្រួលបួលហើយខ្ញុំគ្មានបានកំងអីទេណាអេអត់បានកំងអីខ្សែកពេជ្រហើយពុកអឺអឺឡើយឯងមកមកឯងឯងជួយនេះជួយនេះអីគេនេះបោះប្រាផនលីឡាគេកំងពីអឺរ៉ុបមកហើយអន្តុតនោះគាត់ទៅចុះពីលើជូនហោះភ្លាមវាយកមកឲ្យឪភ្លាមចុំវាថាទេអត់លើកទេនីឡាទេអត់លើកទេកំងអីគេហើយអញដោយលុយវត្ត2លាននេះអញឲ្យដោយលុយវត្ត2លានអញសេដាក់នេះឥឡូវខ្ញុំនិយាយប្រាប់វិញខ្ញុំអត់មានបានកំងអីទេហើយងាប់ហើយប្រាក់ខែខ្ញុំបានណាទៅកំងដល់រាប់ពាន់ហ្នឹងហ៎ហៃៗអាកាន់ហៃហៃហៃបើកកូនអញយកឲ្យលុយអញអស់2លានដែរចុះពីណាគេក៏ចិត្តល្អមិនយកពេជ្រមកឲ្យដល់ផ្ទះហ៎ព្រោះអត់ប្រកបែកទេប្របាក់ឆ្នាំឆ្នាំអឺឆ្លងឯងស្បែកជើងមកគូ2លានឆ្លងអត់ចេះសួរនាំគេទេសួរនាំអីបើថានេះឡានកំងហ្អាយដឹងអត់មិនស្គាល់ឈ្មោះនេះឡានខ្ញុំវាចូលមកវាសួរឪថាពួកឯងមានកូនម៉ាណែអញក៏ប្រាប់តែកូន2វាថា2នឹងប្រុសម៉ានស្រីម៉ានអញថាប្រុសមួយស្រីមួយហើយប្រុសឈ្មោះអីធ្វើការអីអញប្រាប់តែអាក្រាន់ប្រុសធ្វើការខាងអង្គការដូននីឡានេះស្រីធ្វើការខាងធនាគារហើយប្រាប់គេអស់ហើយណឹងចឹងគេមិនថាខ្ញុំអឺបងប្រាប់វាមិនបងវាសួរអញហើយបងអញមិនឆ្លើយវាថាអញល្ងងឆ្លើយមិនរួចសំណួរប៉ុណ្ណឹងលើនោះហើយបែរពីអមិញវាជាប់សារអើយខ្ញុំស្រាយលុយហ្មងដល់2លានណាជ្រុលតែចាញ់បោកគេហើយពាក់ដល់ហ្មងនេះស្រុកខ្មែរមានតែស្បែកជើងផ្ទាត់អមិញនេះឡៃជាងគេមកគូ2លានអ្នកខ្ចាល់អូនផងពេតប៉ោងបងផងនេះម៉េចមិនមិនដាក់ពេតប៉ោងខ្ញុំម៉េ
ុំចិត្តអាក្រក់អានោះខ្សែញោមឥឡូវខ្ញុំសុំខ្សែវិញចឹងឲ្យបងអូនលេងខ្លះទៅកុំចិត្តអាក្រក់ពេកអត់ចឹងខ្ញុំខ្សែញោមវិញហាខ្ញុំចង់យំយងខ្ញុំចង់យកខ្សែញោមវិញអាចាំយកខ្សែវិញម៉ាម៉ានេះឲ្យបែបតាម៉ានេះសេចក្ដីឲ្យបងអូនលេងណាចាប្រកាសនៅចាអើចង់បានខ្សែវិញហាមាត់អញយកខ្សែឡើងវិញទៅអើណាស់ពេតប៉ៅយេរាងអាយយេខ្សែខ្ញុំអូយអើយពេញពួរហ្មងឯងមកដែរឥឡូវដាក់ម្នាក់500ណា500យើងហែទៅដល់ច្រាំងនោះហើយមកវិញអាណាដល់មកឈ្នះដល់ច្រាំងនោះហ៎500អឺតែហែម្ដងមករំខាន់វាបានមកវិញហ៎អីអាណាមកអត់បានលុយឥឡូវដាក់ញ៉ាំ1000មកណាអាឡើង1000 1000 500លុយមកណាមក5មកណា1500មកហែដល់ច្រាំងនោះហើយមកវិញយកលុយដល់មុនយកអាណាមិនមកយកមិនទៅអញនឹងហ៎អីចាក់ហ៊ីលៀចាបាយសរេងបាច់បាច់ឯងសមុទ្រគេឆ្លងផុតឯងទៅអាគុណបឹងជួយផាក់ជួយផាក់ហ៊ុយហ៊ុយហ៊ុយសោះហ៊ុយសោះតែហ៊ុយហ៊ុយយ៉ាងណៃបោះអាយ៉ាងណៃបោះអាយអូយអូយអូយមកយកណាបងឃើញមកណាបងគាត់ក្លែងមកខ្លួនឯងសាច់ខ្លួនផងបងនេះបាក់ខ្លួនបងរត់ទៅមុនអេអញឃើញឯងអញឃើញមុនអញអ្នកលោកចូលប្រោះទៅមុនឯងលោកលោអញលោកក្រោមអាលោកក្រោមលោកទៅបោកហ្មងអើចាំសិនយកពួកអត់ដំណើរនេះឲ្យវាថៃនេះពីលងទឹកបងជួយអញធ្វើលងទឹកដាក់ទាញអារម្មណ៍ប្តីអញតើនេះណាលោកប្តីអញអាមានប្តីអើឯងក្រោយកុំចេះតែជួយឯងវាអត់កំណើអស់នេះកំណើទៀតឯងហ្នឹងតែបើគេអត់តាអង្គុយសោចាខ្ញុំតែអើមកបដៃក្រុមប្រអប់តែអើត្រោះសៃនេះក៏ងាប់បើលើភ្នំនេះទៀតមកមកអីទៀតណានោះអាណាហើយដល់ច្រាំងហ្នឹងទៀតមកវិញយក1500ហ្នឹងថាលេងដល់អេដល់អូច្រាំងនោះមកជិតណាស់អីអាបាទៗៗតែថែមអ្នកដាំទៅទៀតដាំរួចហើយក្រោយឲ្យងាប់អញជួយនេះលងងហើយហ៎នេះធ្វើតាក់ទិញអារម្មណ៍ប្តីវាហ្នឹងអើបាទតាមចាក់ចិត្តងាប់វាប្រគុណស្អាប់យ៉ាទៅយកតាមមកវិញអើបាទនេះអាណាចេះលូតមុនមកអើអូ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 ឡាំប៉ែអើមកប៉ៃអញទៅមុនទេជួយផងអូហើយតែមុនទៅនេះជួយយាយអត់ទៅទៅទេអើមើលហើយទៅទៅមុនទៅហើយក៏អត់ចិត្តមែនហើយឃើញចាស់មិនជួយខ្មែរមកជួយអើអូអញហើយមកជួយខ្ញុំអត់មានកម្លាំងហើយទៅញ៉ាំចេះហើយទៅវិញជួយឥឡូវជឿអើយតែមកសាមហ្នឹងយាយនេះសំដែងទេហេមិញជាជួយហាមកយាយមក
ហើយសោះសោះឲ្យជួយបានអីគេវិញជួយឲ្យគេដៀលសិនអាអត់កំណើតជួយទៅទៅបានប៉ុនជួយទេគេអញជួយអូអូអូចាំគេជេរមិនដឹងចាំគេជេរមិនដឹងជួយយាយគេដាក់វត្តកូនគាត់ឯក្មួយនេះអំបាច់អំបាច់អីហេកាត់អីអូយអរគុណណាស់គូសុំនេះអាបងអូនខ្ញុំអំបាច់នេះពុកខ្ញុំគាត់លេចសំពៅហ៎កណ្ដាលបងហ្នឹងហ៎ឲ្យខ្ញុំហែមកបានធំប៉ុណ្ណឹងខ្ញុំអស់កម្លាំងខ្ញុំហែឡើងរួចសំពៅអីមកលេចកណ្ដាលក្នុងក្មុកព្រះចង់ងប់ពីបីអ្នកនេះក្មេងក្មេងធ្វើដឹងបងជួយអូនទៅអូនបកលខ្លួនឲ្យបងបាល់ឯងបាល់បងនេះបងឯងទៅឈមខ្ញុំលងទឹកនេះស្លាប់ហើយបងមិនដឹងស្អាតបងមិនដឹងថាអូនខ្ញុំមានប្រពន្ធហើយហ្នឹងនេះខ្ញុំមានប្រពន្ធហើយបើបងមានប្រពន្ធហើយយកប្រពន្ធខ្ញុំអីនេះបងកំឡោះតែនេះខ្ញុំតែ3នាក់នេះតោះទៅយើអូយតាហេងមែនពីបិញ្ញាក់បានហើយបិញ្ញាក់ហើយបើគេនៅបើគេឆ្លាញ់អូនដល់កាន់ជឿជ្រោះហ៎ហេបានអញចេះហើយឈៀងអើអញចេះមែនដែរជឿមែនដែរផ្ញើជូនភរិយាអញទាំងអស់ប្រហែលណាតាំងពីមិនសក់វែងតាំងពីមិនដងោលអញមានដងោលមានដងោលស្រីពើកំពូលដូចបងអើរូបអូនញហើយដែលបងប្រាថ្នាកាន់ដៃអូនចូលរងកាថៃរៀងសាគ្នាមួយជីវិតស្រឡាញ់អូនស្រឡាញ់អូនដល់កាន់ឈើច្រត់ទួងកំសត់ទួងជួចចត់ក៏សុខចិត្តអើយតែមានពើនៅហេបនិតគេកិនកាយាអាររៀមសុំសន្យាថាធ្វើឲ្យអូនសាច្រាជាងយំអាបាត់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 នេះឃ្លៀនណាយីគេស៊ីគេអានេះដល់ស្វងចង់នេះហ៎ទៅវត្តភ្នំចង់ទៅខ្ញុំមិនទៅមានលេខទូរស័ព្ទនេះមានលេខមានលេខអេលេខទេនេះមើលឃើញរូបនេះនឹកសុកណាអូនខែនេះសូវឡើងឃ្យូពីរសែនអុយចូលមកបាញ់មកអត់ឈាមឯនេះថ្ងៃមួយរវល់ទៅប៉ុណ្ណឹងឡូមកយកប្រមាណហ៎ថៃគេអីគេអត់ដឹងផងហ្នឹងណាមកគេខលមកវ
វាអត់ដឹងគេច្រឡំលេខហ្នឹងអីពីឯងថៃហ្នឹងអត់មានថៃទេបងគេច្រឡំលេខច្រឡំលេខអីមកយកប្រមាណខ្ញុំមិនដឹងខ្ញុំតែវាច្រឡំនិយាយច្រឡំអីហ្នឹងហ៎ហូចចូលជិះពេលឯងក៏បាត់លឿនម៉េះបាត់បាត់ចុះចុះស្រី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 ណាដាច់សេវាដាច់សេវាចុះតែម្ដងទៀតណ៎វាទេមកទៀតលើកលើកលើកអាឡូអាឡូមានការអីគាត់នឹងអ្នករោស៊ីនេះហ្នឹងមែនចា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 អ្នករោស៊ីនឹងហើយនឹងអើយស្អាតអត់ទេស្អាតទេស្អាតទេស្អាតស្អាតខ្លាំងស្អាតខ្លាំងសអហើយសអហើយសអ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 ហើយសខ្លាំងអូយហើយនេះហ៎ទំហំទាំង3ទំហំទំហំទាំង3មកបានសាមសិបម៉ែត្រ4ជ្រុងសាមសិបម៉ែត្រ4ជ្រុងធំអីគេសាមសិបម៉ែត្រ4ជ្រុងទំហំផ្ទះទំហំផ្ទះខ្ញុំចូលតាមត្រង់មកមកយកប្រមាណមកយក500យេ500អីម៉ែអូអាយ៉ាវាលុយតថ្លៃឥឡូវឲ្យ30000ទៅមកនិយាយច្រើនអូខេអូខេអូខេ30000ក៏បានដែរអញថៃអញថៃ30000គ្នា3នាក់អញឥឡូវមកយកវាសអត់លុយដែរទៅវាហើយទៅវាសបកទៅវាគឺយកបានវាចង់ដែរសុំ3នាក់បានតែអីអូខេហ្នឹងហើយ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 មកម៉ាអ្នកក៏បានដែរអត់អីណាឲ្យតែចង់មកម៉ាអ្នកក៏បានដែរមកមកមកផ្ទះខ្ញុំហ្មងមកដោយសារខ្ញុំពិបាកទៅទស្សនៈអញ្ចឹងមកផ្ទះខ្ញុំមកណាខ្ញុំប្រាប់ទីតាំងឲ្យមកអូខេតើហ្នឹងហើយមកមកមកប្រហែលអ្នកក៏បានដែរមកលឿនបន្តិចមកណាមកឯងប៉ុណ្ណឹង30000យើងហិចណាក៏5000ដុល្លារដែរហ៎ហ៎ថៃគេអើអូនមកនេះណាតាណាតាណាចុំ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 អាទៀតតសធំធំ4ហ្នឹងមែនទៀតវេលាធំហ្នឹងមែនតបលឃ្យូហ្នឹងមែនហ្នឹងហើយចូលមកចុំហ្នឹងមានប៉ុណ្ណឹងលក់ខ្លួនណាវ៉ាទៀតធំមកអូហ៎វ៉ាទេបងចុំទេបងទេទេពួកឯងជាប្រាគេបានហ៊ានខលមកប្រពន្ធអញមកយក30000ខ្ញុំមករកស្រីតើឲ្យពុនមកឯងមួយណាចុះអញស្រីតាឯងនៅហ្នឹងឯងតែកណាប៉ណៃធូថ្លៃដែរ3អ្នក30000ថ្លើមធំហ្នឹងហ៊ានតមកឲ្យប្រពេះកោតតែចូលមកអត់មានអាញើតទ្វាលបងទេហ៎តែឲ្យខ្ញុំចូលទៅអត់មានដេកសម័យគិតថាផ្ទះគេប៉ុណ្ណាណៃគេលក់ខ្លួនឯងណាណាដឹងផ្ទះប៉ុណ្ណាប៉ណៃគេរកស៊ីអានឹងស្រួលគេមកគេខ្ញុំមកនិយាយតមកទៀតចូលប៉ោះទាំង3អ្នកហ្នឹងឥឡូវឥឡូវធ្វើចេះយកវាទៅដាក់គុកគុំគុំគុំអីបូខ្ញុំបូអាវហ្នឹងអាវពួកឯងមែនអើមកគាត់អត់ណោយទៀន
សុំមុខពួកឯង3អ្នក30000ហើយអាឡរពេងពេញគេដូចឆ្លោះស្អីហ្នឹងអត់មានដាក់ពេញអីមិនជឿតិចហ្នឹងបាទអ៊ំអូយលឿនអីចឹងអាចៅអាអ៊ំឯងភ្ញាក់ញ៉ាលឿនអាចឹងចឹងសំទៅអ៊ំមកហ្នឹងអ៊ំឯងភ្ញាក់ណាបាយមានអាចានផងអាបើស្បុកអូអ៊ំឯងធ្វើម្នាក់ឯងហើយឆ្លោះហុកខ្លួនឯងចឹងទៅពេញគេហ៊ីងកៅនឹងបាក់កូនចៅអត់ដូចជាមួយបាទណាចៅឯងម្នាក់ឯងស្លួយអ៊ំអូយអូលឿនអាចឹងចឹងអាលោតទៅដងទៅទៅទៅធ្វើទេអីគាត់គាត់ញាក់អាអូអីគេអញពងអាចឡនេះពេញគេមកមកចាននេះអូពេញនេះឡនេះដាក់មកដាក់មកណាដាក់មកលោដាក់មកម៉ែអមមានទៅយកតាមពួកហ្នអូយលីចាណោមម៉ែមានពុនហើយមិនមានពុនហើយអីគួយកុំលេងមើលម៉ាលេងអាចឹងចឹងអីញាក់សុបាយទៅអ៊ំអឺញាក់សុបាយអូវិញអីមិនលេងអាចឹងចឹងអត់ដឹងអូម៉ៃភ្ញាក់សោះនេះឯងដឹងឯងតាម្នាក់ឯងទៀតឯងអីណាអូយាយឡាយខ្ញុំលេងលេងហើយខ្លាចអូម៉ៃភ្ញាក់លេងលេងខូចកេះខូចកេះអញយាយអាចឹងចាក់ឆាឆាទៅចាក់ទៅហើយបាត់អ៊ុយថៃអ៊ំអាណប់បាទជូនអញទៅប៉ោះភ្លេសទេជូនអញទៅប៉ោះបងអញទៅប៉ោះអើយអញទៅប៉ោះភ្លេសទេស្អីមកជូនឡើងខ្ញុំជូនអ៊ំឯងមានកាយខ្ញុំជូនអឺអឺតោះតោះតោះជូនទៅប៉ោះយើងទៅប៉ោះអូយអូអញវិញអញ្ចឹងអាណប់មើលនេះតិចអូយក៏យកមកមិញមើលថែគេវិញចានចេញមកលុយហ្នឹងវិញច្រើនណាស់នេះនេះបងបងផ្លេសបាត់មកនេះតិចអត់ពីគេលាក់នេះនិយាយយើដុតដុតដុតលើឡើងខ្លួនធំខ្លួនស្អាតហ្នឹងកាន់នោះមកគាត់គាត់ដឹងគាត់ទៅអត់ដឹងទេដំណឹងធ្វើមកគឺគាត់ដូចទៅហ្មងហើយអើយអ៊ំឲ្យខ្ញុំមើលវីដេអូហ្នឹងធ្វើអីបាទខ្ញុំខ្ញុំប្តឹងប្តឹងប្តឹងបាទប្តឹងពីអ្នកនេះហ៎ដឹងអីពួកខ្ញុំមានធ្វើអីខុសពីបាត់ចាស់ខ្ញុំវិញអាយយាយជីពួកអីវិញអូជាមចង់ឲ្យមកដល់ថ្នាក់ហ្នឹងបងខ្ញុំចាក់បន្តិចតិចតើអងតិចតិចឲ្យបុកភុបភុបបើមានខ្ញុំដាច់ចង្កងនឹងកងពវៀនដាច់ទៀតអ៊ំក៏ដោះដាច់ពវៀនអ៊ំឆ្លើមមនុស្សកកឲ្យពងណែនណែនឆ្លើមនឹងកទៀតអ៊ំឆ្លើមហាហូចសួតឲ្យកលៀនអីទៅដល់ណាកលៀននៅមេជើងហ៎ប្រហែលហើយកលៀននឹងមេជើងឥឡូវខ្ញុំសុំទាចំណងឆ្លៃចាក់យក200000អី20000អូនក៏ចាក់ចងប៉ុណ្ណឹងសោះអីប៉ុណ្ណឹងច្រើនថ្លៃតពវៀនហ្នឹងឯង20000ហើយអាថ្លៃចានឆ្នាំខ្ញុំបែកអូលី
យក100,000បាទហើយអាថ្លើមមនុស្សកកយយក50,000សរុប35បាទអញ្ចឹងអ៊ំប៉ដឹងគាត់350,000ណា35ចាអញ្ចឹងបងជូនគាត់តាមនឹងពួកអីបងឯងក៏ខុសដែរលេងដល់ថ្នាក់ហ្នឹងឲ្យគាត់មនុស្សចាស់ទៀតហើយខ្ញុំយកកាត់ថ្លៃសាំងជូនអ៊ំឯងមកខ្ញុំយក100,000វិញអត់មានទេប្រាប់ថាកុំអោយលេងកុំអោយលេងអ៊ំសម្រួលប៉ុណ្ណឹងដល់អ៊ំឥឡូវ300,000ណាលុយមានទេ35 30អ្ហ៎ឯងចង់ខ្ញុំវាយមែនខ្ញុំវាយមុខពោះហ្នឹងមិនយល់ព្រលិះទេអាអានេះគេហៅវិធីរលុយចាស់ហើយមានរស់ស៊ីអីកើតទេយកប្រពន្ធមកតាមមុខអមរិចទេណាអារូបភាពមិនមិនសំខាន់អាចំលេងហ្នឹងហ្មងអញស្ដាប់លឺក្តុកក្តួលអារម្មណ៍អាចចេះគិតគេហ្នឹងថាអត់ដឹងវាអារម្មណ៍គេបងប្រាប់ខ្លួនឯងថាបងមានប្រពន្ធហើយបងអត់ដូចប្រុសគេដតៃគេស្រឡាញ់ស្រីអូគេកុហកសិតថាអូបងនៅកំឡោះនៅលីវបងថាមានប្រពន្ធគឺមានប្រពន្ធប៉ុន្តែគ្រាន់តែសម្រាប់តែលុយកាក់អញ្ចឹងមិនឯងម្នាក់ទៀតអត់បញ្ហារឿងមួយទូតែសម្រាប់បងឯងធ្វើមកខ្សែកក៏វល់លិញជៀនឡានមកកាផ្លេពួកអីប្រពន្ធបងរស់ស៊ីផ្សេងបងរស់ស៊ីផ្សេងអត់មានពាក់ពងគ្នាលុយកាក់ចែកដាច់អាហ្នឹងគេថាជំនួយឥតសំណងអេនិយាយត្រូវបងជួយគេគេយកវិញយកវិញទេបើជួយខ្ញុំយកវិញខ្ញុំថាអីទៅវិញបងជួយទេបងនិយាយមែនណាណៃកុំមាត់កំកល់នៅឲ្យបងគាត់សុបាយចឹងទៅណាត់គាត់យល់ទេកុំមាត់ឲ្យសោះរឿងអីក៏ដោយបងរឿងខ្ញុំមិនចេះច្វេចច្វោចរឿងគេទេធ្វើមិនធ្វើឲ្យបានសោះអូនៅណាបងនៅណាបងចេញមកបងណានេះហើយមកទៀតទៅបាក់ហើយណាប្រាប់ខ្ញុំមកថាទៅណាទៅខែនេះទៅធ្វើការឃើញទេឃើញមកអង្គុយស៊ីអីអោបស្អីចឹងហ៎ហើយទាំងកណ្ដាលថ្ងៃនេះអត់ចេះខ្មាស់គេខ្មាស់អីទេហ៎នាំព្រះចេញមកវិញបងអាប្តីខ្ញុំវារត់ទៅខាងនោះអឺហើយអាប្តីបងនឹងរត់ទៅខាងនេះអើប្តីបងរត់ទៅខាងហ្នឹងហ៎បងលបងខ្ពស់ណាស់វារត់ទៅណាមិនរត់ទេអើមកទ្វីលបងឆាប់ចេញមកសារភាពភ្លាមតាអញទៅដល់ធ្ងន់ហើយចេញមកភ្លាមចិត្តប៉ះពាល់គេបងអើអើសុំទោសផងណាភៀវកិត្តិយសទៅអស់គ្នាចាអត់អីទេហូបអីធម្មតាចាខ្ញុំមកថ្ងៃនេះគឺមកវាយតាប្តីខ្ញុំទេវាខូចពេកចាដើរលេងដល់អីមានស្រីមានញីអើលើចេញមកភ្លាមណាខ្ញុំរត់ពី1ដល់3បានមិនចេញមកទេធ្ងន់ហើយ1 2 2ហើយណា3បាត់ហាងហេអូនបាត់ហាងមកចេះបាត់មិនអ្ហាហាងកន្លែងកន្លែងបងរស់ស៊ីនេះឯងពីណាគេខ្ញុំតែកាយហាងចេះតែមកបាត់ហាងខ្ញុំមិនកន្លែងរស់ស៊ីភៀវសឹកអ្នកតូចអ្នកធំមកមានអ្នកខ្វះសឹកអ្នកមានអត់ញីមានភៀវបងភៀវប្តីអត់អីសឹកភៀវបងអត់និយាយរឿងបាត់ហាងមិនអូនណាមួយថ្ងៃមួយថ្ងៃចំណេញ4 500 1000ដុល្លារនេះលុយបាត់ហាងស្អែកចាំលក់ហែកចាំស្អែកចាំស៊ីភៀវបាត់ហាងបាត់មកបាត់ផ្លែតចាបាត់តែផ្លែតបាត់ហ្មងឆ្ងល់ហេតុអីបានព្រមឯងដឹងពួកឯងហ្នឹងតើមកអត់ជិះបូចអូពុននំមិនគ្នាវាមកថ្ងៃហ្នឹងភូតគេហ្នឹងប្រាប់គេត្រង់ណាគេថាស្អីគេហក់គេស្អីតែពួកគេហ្នឹងតា
គាត់មិនអាមិនមែនលើគូលអស័យទៅនឹងគូលអស័យឯងចេញដល់អ្នកដល់អ្នកបត់កអីគេនេះអូទលីទលីណាបងអូចុះណៃដែរនេះបងនិយាយថានារីនារីក្នុងហាងម៉ាក់ឯងប្រហែលអ្នកទាំងអស់5 5នាក់អ่ะពួយ5នាក់ដាក់ត្រោះហើយហើយចុះ2នាក់នេះមកពីណាអា2នាក់ហ្នឹងប្តីអូនឯងហ្នឹងហើយហេមកវិញព្រះចាំតាមទៅខំតោហ្នឹងមើមានមួកក៏ដោយខាត់មកនេះមើហៅចូលមកមានមួកមានទៅខ្ញុំខកអីបងជួមឯងជួមឯងមកនេះសិនមកខកអីដឹងហើយអូយស្អាតមើលបងខ្ញុំឆ្ងល់ខ្ញុំខកអីមិនខកអីទេខំមិនយកអូនអង្គុយជិះជាមួយនឹងអូនណាមានអូនមកពីណានេះនេះម៉េចតាបាយបលីហីជិះលេងថៃអូយធ្វើការអីគេហ្នឹងធ្វើការនៅអូហ្វីសអូអូហ្វីសទីមិនស្អាតអូតែឡាលោកទីបងឯងហ្នឹងហើយមានគ្រួសារនៅមានហើយមានសង្សារណាស់ចានៅទេចឹងបានប្រពន្ធបលីអត់អូអូនហ្នឹងវិញសួរនេះខ្ញុំខកអីអត់មានខកអីទេស្រឡាញ់ស្រឡាញ់ម៉េចគេថាបាយបលីហីមិនទៅចរាចរទៅចុះប្អូនមានថាអូនសន្សំណាគាត់ចង់អង្គុយលេងចិត្តម្បានទេមើលស្អីខ្ញុំប្រញាប់ណាបងញាប់តាណាឡើងធ្វើការប៉ុណ្ណឹងខាតប្រមាណញាប់ទៅធ្វើការអង្គុយលេងតិចមើលរាប់បានគ្នាទៅហើយចូលបងនេះអត់មានមួកមិនមិនចាំគាត់ក្រុមអេគាត់អត់មួកមេអើអត់ចាប់ទេគេណាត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 ាប៉ុន្តែគាត់ខុសច្បាប់អ្ហ៎មេគាត់អត់មួអ្ហ៎មេនេះខុសច្បាប់ឯងកំពុងនៅមើលប្តីហីកំពុងមានបញ្ហាទេមើម៉ោងការងារមេមិនមែនម៉ោងញ៉ែប្រុសទេណាមេអើយទៅចាប់ទៅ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 អូចាប់ហើយទៅបងទៅចុងមិនអត់ចាប់គាត់ចឹងអត់មាននិស័យចាប់អីអត់មាននិស័យទៀតយល់ដឹងទៅមកញ៉ៃញ៉ៃសំខាន់មកសើតមើអូមកទៅហាក់អើយអូយសំឡេងមួយមើមានទេជួអាជួយរកច្រកប្រុសស្អាតទៀតចាំចាំសុំសែភីបងបានអត់ដល់ហេអាយដល់យឡើងគួយខឺតអូយមួយឆ្នាំអូយអូយសាច់ដប់ឡើងធំធំមានសាក់ដៃទៀតហៅមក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 តែគេមានមួកមានកញ្ចក់មេមានមួកតែហៅមកហៅមកអូយឡើងសាច់ដុំសាច់ដុំខើយហ៎បងគឺចាក់មានមួកមានតាគួយសិនណាកុំអាននិយាយមកនិយាយរឿងមួកនិយាយរឿងសាក់សិនអូសាក់សាន់នេះអូយឡើងកជូតហេបងអូយមួកសាច់ធំនេះ
បងឯងពលីបងឯងមិនព្រមនិយាយពីរឿងចរាចរណ៍និយាយរឿងច្បាប់ខ្ញុំមានមួកកញ្ចក់ចរាចរណ៍និយាយរាល់ថ្ងៃហើយនិយាយរឿងស្នេហាម្ដងម្បានទេអត់ទេបងខ្ញុំប្រញាប់ណាបងខ្ញុំមានពេលលេងសើចណាក្នុងម៉ែខ្ញុំព្រើទៅទិញតកោនោះមុខលៀបអីគេបងលេងចាប់ដៃចាប់ជើងអញ្ចឹងបើឥឡូវខ្ញុំសួរថាខ្ញុំអត់ខុសអីណាអត់ខុសអីទេបើខ្ញុំអត់ខុសទេខ្ញុំទៅខ្ញុំប្រញាប់ណាទៅសុំថតបងសិនមើលអូអត់ទេបងអូសុំថតបងប្រញាប់ណាចូលហើយឡានអើយចប់ហើយឥឡូវសុំថតបងទៅវិញឥឡូវគាត់សុំសើចពីបងថតបងតើគាត់ថតបងម្បានអីអត់មែនឬអើងបលិសមែនខំធ្វើចរាចរចង់ងាប់នេះគ្មានអណាយកប្រហែលឆ្នាំតមានប្តីទេនេះអូបងលើខ្ញុំប្តឹងម៉េចបងឯងជួយរកប្តីមួយមើលអត់ត្នេបងអើយពូលហ៎រកតែបធោច្រឹកប្រុសស្អាតអីណាលេង Facebook ឯងមាន Facebook ឯងអត់មានទេបងសឹកតែកំមាប់អូយតំណងគេឲ្យតំណងខត់ខត់ខត់តំណងតំណុយតំណងមកខត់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 មានមួកក៏ដែរខត់មកអូយទ្រឹងលុយអ្នកធ្វើការធនាគារហ្មងនេះឃើញនេះមើលអូយអ្នកធ្វើការធនាគារមែនដោះមកមើលអូយងាយតតតតតតតអត់ចាប់ទេចុះអត់ចាប់ទេចុះហើយធ្វើអីថើលេងហ្នឹងតតតតតតខំតអូរបស់កាច់តែបើនឹងឯងចឹងទៅនុយទៅនុយសម្បាប្រេះឯងស្មានតែប្រុសតាអូយមនេះអាក្រក់ជាងឯងទៀតលោកតែឯងក្រក់ជាងគេហើយទៅផុតទៅមីខ្ទៃពុកមាត់អូយអូយតែទៅប្រចាំការនៅគោលដៅណាគឺបានទទួលពាក្យបណ្ដឹងពីគោលដៅណាមើលមុខលោកឯងមុខលៀបនសៅខ្ញុំធ្វើការហាក្តៅខ្ញុំខ្មៅមុខខ្ញុំចោលមុខខ្ញុំសខ្ញុំលៀបនសៅខុសដែរអីមាត់វិញប្រមូលមាត់វិញលៀបក្រែមក្រហមដូចនោះស្រីហ្នឹងមាត់ហ្នឹងពីប្រេះតែក្បាលវិញពាក់បូមើលចូលបន្ទប់ទឹកចឹងសក់វែងសក់ហ្នឹងឯងមិនក៏មិនកាត់ស្លាញ់សក់វែងតែមានកណើតាំងបើលើរៀនហ្នឹងគ្រូឲ្យកាត់មិនកាត់ផងកាត់ឈឺតំណមខ្លាំងណាស់ណោះលោកឯងដឹងទេលោកឯងធ្វើអញ្ចឹងវាប៉ះពាល់ទៅដល់សមត្ថកិច្ចផ្សេងទៀតដែលគេអនុវត្តច្បាស់ហ៎នេះសំឡេងហើយដែលគេមិនថតបានគេយកទៅបង្ហោះក្នុង Facebook ងាប់បណ្ដោយអូតែណែនាំចុះទឹកភ្នែកទឹកសបោហើយមើលលោកប្រាប់មើលមូលហេតុវាមិនខ្លះបាទគ្រប់អីគាត់ខត់គាត់ខត់ថាប្រុសណាក្មេងក្មេងហើយសាច់សសស្អាតស្អាតទោះគេមានមួកមានកញ្ចក់អីក៏គាត់ហៅចូលគុយលេងកន្លះម៉ោងឯនោះម្នាក់សបងប្អូនទេបងប្អូនស្អីខ្ញុំនៅនឹងចាប់ដៃចាប់ជើងអែលផ្ពាល់ធ្វើមាត់ស្រួចរត់ថើបផ្ពាល់គេអីណាអីមេហើយលោកអីមិនក៏មិនប្រាប់ប្រាប់អីគាត់មេខ្ញុំហើយខ្ញុំសួរមូលហេតុអីបានធ្វើអញ្ចឹងខ្ញុំចង់បានប្តីអឺបាទគ្រប់ជំរាបសួរលោកពុកអ្នកម្ដាយអ៊ំពូមេងចាស់ទុំយាយតាដែលបានមកទស្សនាផ្ទាល់នៅទីនេះក៏ដូចជាទស្សនាតាមគេហដ្ឋានទាំងក្នុងប្រទេសនិងក្រៅប្រទេសយាយទៅទូទាំងពិភពលោក
ដែលបានចូលរួមទស្សនានឹងការគាំទ្រកម្មវិធី Make up លំដាប់ពិភពលោកបាទដោយសារថ្ងៃនេះអត់មានបងប្អូនទស្សនិកជនមកទស្សនាផ្ទាល់ទេដោយសារវគ្គជំនួសមុនគាត់ត្រេកអរគាត់ហូរគាត់កញ្ជ្រៀវស្អកកឈឺកមកលេងរួចដូច្នេះថ្ងៃនេះដែរគឺជាការប្រកួតវគ្គផ្ដាច់ព្រាត់ប្រចាំភូមិដែលនៅសល់តែបេក្ខជនតែ2រូបតែប៉ុណ្ណោះបេក្ខជនទី1គឺលោកសែមក្រូចមកពីភូមិខាងត្បូងបេក្ខជនទី2មាយក្រាន់ដែលជាខ្សែរបស់ខ្ញុំត្រូវជាប្អូនបង្កើតរបស់ខ្ញុំនឹងធ្វើការប្រកួតប្រជែងវគ្គផ្ដាច់ព្រាត់នេះដូច្នេះសូមបងប្អូនជួយទស្សនាក៏ដូចជាជួយដាក់បន្ទុកជូនដល់លោកទំភិនអ្នកផងដែលមានការចូលរួមពីលោកស្រីស្ថាបនិកក្រុមហ៊ុនមេអាប់ទូទាំងពិភពលោកទាំងឋានលើឋានកណ្ដាលនិងឋាននរុដូច្នេះបងប្អូនសូមស្ដាប់នៅវិញ្ញាសាក្នុងនេះមាន3វិញ្ញាសាវិញ្ញាសាទី1គឺការមេអាប់បាទធ្វើយ៉ាងណាក៏ដោយបងប្អូនមេអាប់ឲ្យទួតំភិននេះនេះបាទខ្លាចជាមនុស្សកំពូលសម្រស់ស្រស់ស្អាតជាងគេនៅលើលោកដើម្បីយកស្នាដៃបាទអូខេបងយល់ហើយត្រៀមចាប់ព្រមវិញណាមុខចាញ់ហើយអត់តមគួយបងសុំចាញ់មុខអាត្រូវគ្របលឿនសៅប្រហែលតោនក៏មិនឡើងនេះបាទដូច្នេះជ័យជំនះបានទៅលើប្អូនក្រាន់ដៃខ្សែរបស់ខ្ញុំបាទអូពិបាកកែមែនហ្នឹងមុខអូខេត្រៀមឈានចូលដល់វិញ្ញាសាទី2ពាក់ព័ន្ធជាមួយនឹងការមេអាប់ដល់ដែរដូច្នេះប្អូនតាំងពីនេះបាទខ្ញុំសំដោកន្លែងសំដោអូខេមកខាងនេះអូខេត្រៀមហើយនៅហើយវាចេះឈ្នះរហូតទេបាទពាក់ព័ន្ធនឹងការមេអាប់ដល់ដែរសូមប្អូនបេក្ខជនទាំងពីររូបធ្វើយ៉ាងណាក៏ដោយមេអាប់ទួតាំងពីនេះបាទឲ្យគាត់ទៅជាមុខខ្មោចបាទសូមចាប់ដើមសំចាញ់បាទសំចាញ់សំចាញ់ទេអត់ទាន់គួតផងបើមុខអានោះវាខ្មោចស្រាប់ហើយបាទដូច្នេះជ័យជំនះបានទៅលើប្អូនក្រាន់ដៃខ្សែរបស់ខ្ញុំបាទដូច្នេះក្នុងចំណោម3វិញ្ញាសាប្អូនក្រាន់ឈ្នះ2ប្អូនក្រូចចាញ់2ហើយនៅសល់តែ1វិញ្ញាសាតែប៉ុណ្ណោះហើយវិញ្ញាសាចុងក្រោយពាក់ព័ន្ធជាមួយនឹងចំណេះដឹងទូទៅអូខេត្រៀមសំណួរសំសួរថាតើថ្ងៃខែឆ្នាំកំណើតរបស់ខ្ញុំដាច់ជាគណៈកម្មការនេះកោតនៅថ្ងៃអីខែអីឆ្នាំអីបាទសូមឆ្លើយថ្ងៃអង្គារខែមករាឆ្នាំ1984បាទពុតជាត្រឹមត្រូវមកចេះត្រូវអាខ្សែវាចំសួរឆ្នាំបងខ្ញុំផងបាទគ្មានការតវ៉ាទេគេថាប្រគួតឲ្យសុក្រិតយុតិធធទីបំផុតដូច្នេះជ័យលើកភីជើងឯកលេខ1ប្រចាំភូមិបានទៅលើនាយក្រមបាទលោកអពុកមាត់ម្ដាយនេះគឺជាការប្រឡងដោយសក្ដិយុទ្ធធម៌ទីបំផុតដែលមើលទៅឃើញថាវាទៀងត្រង់ស្មោះត្រង់ជាមួយគ្នាអ្នកភូមិនិងអ្នកភូមិដូច្នេះសូមឲ្យអ្នកស្រីដែលជាស្ថាបនិកក្រុមហ៊ុនមេអាប់ទូទាំងពិភពលោកបាទជួយផ្ដល់ជាបណ្ដសាក៏ដូចជាថវិកាចំនួន5000ដុល្លារដល់បេក្ខជនជ័យលភីលេខ1គឺប្អូនរបស់ខ្ញុំខ្សែរបស់ខ្ញុំបាទសូមជួយអូនសូមថតនេះក្រោយ
ចូលចូលចូលបាទបាទឃើញថាជិច្ចវិញបានទៅលើខ្សែខាងខ្ញុំបាទបងអូនក្រាន់បាទបងអូនក្រាន់ឲ្យខ្ញុំគ្រឿនបងបាទថាបិការបងអូនណាបងពាក់កដាលហើយខាងនេះបាទសម្រាប់ជិច្ចលេខ2លេខ2បាទបានក្រដាសស1ម៉ែត្រនិងធូប1ដុំបាទអស់ចានណាបងនេះពីអត់ខ្សែក្រដាសម៉ែត្រធូបដុំអរិយអរិយខ្ញុំបានស្នើស្នើជាមួយនឹងលោកមេភូមិលោកមេឃុំប្រហែលលើកហើយប៉ុន្តែអត់ទាន់បានអត់អាដាមទេបើអាដាមចាយល់សពសម្រាប់ថាត្រឹមត្រូវគឺវាអូអស់ចាណាបាទនេះគឺជាអ្វីដែលប្រជាពលរដ្ឋចង់បានអាដាមអាដាមធ្វើទៅណាបាទបងប្អូនអ្នកសន្តិភូមិពេញចិត្តនឹងទង្វើអ្វីដែលអាដាមជួយបាទដល់ប្រជាពលរដ្ឋក្នុងការងារដល់ស្រ័យបញ្ហាសន្តិភូមិរបស់យើងអ៊ំតាណាខ្ញុំអូនខ្ញុំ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 ចុះតានឹងទៅភ្ជុំវត្តណាវិញបើទៅខិនស្អែកកន្សែងហ្នឹងមកចូលតាំងតាមើលតានឹងអរេឧបករណ៍ណៃនេះខ្ញុំបានស្នើទៅខាងថ្នាក់លើខាងតាអាដាមឲ្យបានជ្រាបថាចង់ឲ្យអាដាមជួយសម្រួលបញ្ហាប្រព័ន្ធធារាទឹកមន្ត្រីសាសនាឲ្យវាមានការមានប្រព័ន្ធដើម្បីឲ្យបងប្អូនធ្វើក្នុងតំបន់ហ្នឹងគឺស្រួលក្នុងការធ្វើតំណាំធ្វើស្រែធ្វើចម្ការអញ្ចឹងណាអឺក្នុងករណីនេះយើងតាមពុតបើខ្ញុំមិនស្នើទេគឺអាដាមអត់បានដឹងដល់អាដាមទេអញ្ចឹងបើខ្ញុំមិនស្នើវាពិបាកហើយបងប្អូនជាពលរដ្ឋគាត់ពងថាមានបញ្ហាអាបញ្ហាទរាទឹកទរាសាសហ្នឹងអញ្ចឹងយើងត្រូវដោះស្រាយយើងត្រូវដោះស្រាយនេះគឺជាសំណើរបស់ខ្ញុំដែលខ្ញុំចង់ថាឲ្យអាដាមជួយសម្រួលតាតែទៅណាខ្ញុំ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 ហំខ្ញុំហើយឯងខ្ញុំទៀតហើយដើរនិយាយតែឯងទៀតតានឹងខ្មោចចូលណាតែមានតែប្រហែលករណីថាអាដាមថាបញ្ហាប្រព័ន្ធទរេសាបញ្ហាគមនាគមជាមួយនឹងសុខាភិបាលហើយបញ្ហាសន្តិសុខក្នុងភូមិវារៀបរៀបអត់រៀបអត់ហើយខ្ញុំអាចរៀបចំជាមួយបងប្អូនក្នុងភូមិវាចឹងហ្មងជំរាបសួរអាដាមអាដាមបាទអូបងខាងខាងស្រុកហ៎នេះនេះបានសហការកាន់ខ្ញុំវិញបងហើយបងខាងខាងណាដែរខ្ញុំឲ្យទៅប្រជុំអូនប្រជុំអីគេអីអូហើយនឹងអត់ទេមកចាប់អញហើយឯងខ្មោចចូលហើយមិនយកទៅឲ្យព្រមទេបងអញអត់ខ្មោចចូលទេអញទៅប្រជុំអញទៅប្រជុំអត់ទេប្រជុំមកហួសហើយបងញ៉ែអញវិញខ្ញុំហួសអីគេហៅទៅប្រជុំតោះតោះតោះចុះអញមិនខ្មោចចូលទេអញប្រាប់រឿងឲ្យតែខ្មោចចូលចេះអត់មានរួចពីដៃអញទេអញវាយដល់ងាប់អញចាញ់មកចាញ់មិនចាញ់ហ៎ហ៎អញយកដើមពូណាហើយគេមិនប្រាប់អញហើយប្រាប់អញមកបានមិនចេះអញវាយងាប់ទាំងកូនងាប់ទាំងកៅហ៎មិនចេះឡើយណាឯចង់រត់ណាហ៎ឯចង់រត់ឯចង់រត់ហ៎ហ៎ឯពួកអញឯអូយអូយខ្លាចអូយចេញឯប្រាប់អញណាឯនៅដើមពោអីអូមើលអាយោអាចមួនកោហើយយំអញអូយអាចមួនអញអើអើអើចោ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 អើអាចមួនចោអាចមួនអញអេអេត្រូវអត់ទៅមួនអញចាញ់ចាញ់ចាញ់ហ៎ចាញ់ចាញ់ហើយចាញ់ចាញ់តែកាន់អើយអាងោបហើយបើអាងោបអីជាអញជាអញអូយហើយចាញ់គេអាខ្លាចមួនអត់ដឹងអញចាញ់តែណាបើឲ្យចង់អញទ្រាំនេះហើយឲ្យចាញ់ពីរូបរាងកាយគេទៅតែអញមិនខ្មោចចូលទេហើយមិនខ្មោចចូលអែមិនលីលើយតើអញយីអាណាថាខ្មោចចូលហី
អត់ថាខ្ញុំឃើញគាត់ដើរនិយាយតែឯងតែឯងរហូតគ្រូអូយអញទៅជុំអានេះទៅជុំវាមិនអើជុំអាណាខែណាជុំអាណាខែណាអាចអាចអត់ស្គាល់ពាក្យខ្មែរអាចស្ដាប់ខ្មែរពួកអញទៅជុំឃើញទេជុំទៀតអញជុំអាណាខែណាជុំជុំហើយកើជុំគាត់ហើយតែអញទៅជុំអាជុំមេភូមិមេឃុំអាដាំគេមកពីថ្នាក់លើអូប្រជុំហ្មងអើប្រជុំហ៎ព្រះយកឲ្យទៅថាប្រជុំខ្ញុំថាប្រជុំផុតហ្នឹងចុះឲ្យសួរអានថាទៅប្រជុំទៅប្រជុំអាស្រាប់ខ្មែរអត់បានទេចុះខ្ញុំឃើញតែឯងដើរនិយាយតែឯងរហូតណោះអីអត់កំរើតអញសំបរោលអាយុធនៈលើដាក់ដឹកនាំមេភូមិមេឃុំគេមកជុំអញអញតំណាងឲ្យប្រធានយុគឋានមេសន្តិសុខអញទៅសំបរោអញនិយាយរីនាមរីកាពីកាលនៅបច្ចុប្បន្នក្នុងភពភូមិនេះអញមិនថាអញខ្មោចចូលចូលអញទៅភ្ជុំយកច្រើនថាទៅទេណាងប់នឹងអត់យល់មែនឯភ្ជុំនឹងស្មានណាចប់អញយកបាយទៅស៊ីអញហាវអញកាពះអូអឯងនឹងព្យាបាលអញចុះអញ្ចឹងអត់ខ្មោចចូលទេចុះអញថាអញមិនខ្មោចចូលទេអញទៅភ្ជុំនេះឃើញពួកគាត់នេះមកប្រាប់ខ្ញុំថាឃើញឪបងឯងដើរនិយាយតែឯងតែឯងរហូតដល់ពេលអញ្ចឹងទៅបាននាំគ្នាមកចាប់ឲ្យឯងនិយាយម្នាក់ឯងមែនហើយក៏លើវាចេញបាត់ទេគ្រូបំខាំងឯងថាអញបញ្ញាប់មើលចៅទៀតណោះអូខ្លួនឯងចៅធ្លាក់ធ្លាក់ទឹកណោះអត់ណាមើលគ្នាអេអាគ្រូឯងអាចោតជន់មីនតោនមកក្រោកទូងាប់ម្នាក់ឯងអស្ចារ្យអញអស្ចារ្យគាត់ឯងថាតើអញទៅប្រជុំទៅប្រជុំមកអត់ខ្មែរអត់បានហើយទៅប្រជុំកាន់បិណ្ឌហ្នឹងមែនហ្នឹងហើយអាប្រជុំឲ្យឲ្យអញទៅស្អីទៀតដឹងដែរអញដឹងដែរខ្មោចចូលអូយដល់ប្រាប់ពីថាគាត់ខ្មោចចូលហើយអញវាយអញខឹងសំខាន់អាអញផឹកទៅអាចងន់ហ្នឹងភីអឺឥឡូវចេះខ្ញុំមកហ្នឹងគឺថាមកសុំនិយាយជើងការនឹងដេញវេលាខាងប្រុសនេះបន្តិចក្រឿនហើយនឹងម្នាងឡៃហើយកូនកំឡោះហ្នឹងឈ្មោះបន្តិចក្រាន់ហើយមកសុំចែចូវស្ដីដណ្ដឹងជាប់សាច់ជាប់ឈាមជាមួយចេះលបងក្រូចហើយកូននឹងណាំវ៉ាតែឯងតិចបាទកូនចៅខ្ញុំខំចាំកុំនិយាយមកសុំសុំខ្ញុំមិនទទួលយកទេសួរថ្លៃទឹកដោះថ្លៃអីចេះក៏និយាយមកសុំសុំមិនរបស់ហ្វ្រីទេទំនៀមទម្លាប់ទ្រង់គេនិយាយមកគេមានទ្រង់និយាយជើងការណានិយាយជើងមិនកន្លែងផឹកស៊ីណាទ្រង់ប្រពៃនេះម៉ានទេអាជុំអ្នកដឹងខ្យល់អីសោះចឹងចុះឲ្យឯងធន់មកនេះបងអើយកុំមាត់ធ្ងន់មាត់តូចដាក់គ្នារឿងគំនុំចាស់ដោះស្រាយពីក្រោយកូនមិនឆ្លាញ់គ្នាឲ្យវាទៅសិននៅបានអញមិនសំខាន់ឬកូនចៅទេសំខាន់ឬខែឆ្នាំបើត្រូវអញឲ្យមិនត្រូវអញមិនឲ្យក្រាន់ណាស់អាក្រាន់អញកំម៉ង់ឲ្យជើងគោជើងជ្រូកឲ្យមិនស៊ីអឯងមកគ្រឿងស៊ីអាត្រីឡាប់យ៉ាឯថាណាឡាប់យ៉ាអាចចង់មើងាយគ្រូសាញ់អូខ្លាំងសំដីម្លេះអាខ្ញុំមកលេងផ្ទះមែនអញខ្ពើមកទួលភ្ញៀវរបៀបពួកឯងណាអូតាអង
មានរឿងអីក៏ដល់ថ្នាក់ហ្នឹងពេកមនុស្សវាខូចហូបរឿងអីផឹកស្រា3ដងអត់ហៅខ្ញុំវាលួចផឹកមនុស្សស៊ីផឹកមួយវាឈឺចាប់អីតែឈឺចាប់ឯងតាកោតែគាត់កោឯងផឹកកោផឹកខូចផឹករោរឿងហើយអាកោអត់ហៅរោរឿងផឹកក៏ដឹងសារអញណាឥឡូវកុំតន់ចាជែកវែកញែកគ្នាណាខ្ញុំសុំមើលជើងលេខសិនតិតណាបងតែឯងមើលតែលេខថៃចាំមិនមើលជើងវាហេវាតាមក្បួនខ្នាតវាត្រូវដេញគេហៅថាជើងលេខចាស់បុរាណវាអញ្ចឹងណាណាចាស់អាដឹងខ្យល់អីនឹងនិយាយដើមនិយាយគ្នាធុញអញ្ចឹងខាងប្រុសហ្នឹងនាំចោនាំចោបាទចោតានាំចោឆ្កែឆ្កែអត្រកខាងស្រីនាំខាលខ្លាខ្លាខំខាលខាលខំចោចោខំឆ្កែអញ្ចឹងបានសេចក្តីថាខាងប្រុសហ្នឹងអាក្រក់ខាងស្រីហ្នឹងវារិតតែអាក្រក់ទៀតណាលោកបងតាមជើងលេខគឺថាមិនល្អអើល្អអញរស់អាហ្នឹងអញរស់អាជើងលេខមិនត្រូវហ្នឹងហើយសំខាន់គឺអញមិនឲ្យជាប់ពូជាមួយវាហ្មងហើយស្មានខ្ញុំចង់ជាប់ពូជតែឯងណាជើងលេខជើងឡើងជើងវាឆ្លាញ់គ្នាអាចសម្រួលបានសម្រួលហើយអត់មានចេញផុតចេញទៀតយករឿងផ្ទាល់ខ្លួនមកបំបីបាក់ចេញចេញអូយតាខ្ញុំសុំវតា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 អញទំនៀមលំអញតាមកចឹងតាគាត់តាតាតាអើទៅទៀតអូយឲ្យផុតសម្រួលទៅឥឡូវសម្រួលគ្នាទៅអីយើងវល់ឡើងឡើងចុះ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 ចេញចេញចេញចាំអីព្រោះក្បាលអាប៉ាន់ហ្នឹងឯងមកចាយមែនអាម៉ានតាអីស្អីគេអាម៉ានឯងបែរឯងមានម៉ានតោនមកអញទេទេតែឯងចេញលឺអាចារ្យទេផងនេះព្រោះអញដឹងអញម៉ានរមកចេញផងខ្ញុំមកកំសៀវដល់ចេញទៅជុំទៅទៅខ្លួនអត់បានយកលុយកក់មុនណាអីស្អីអាម៉ានក្លោឯងអាចកែចៅអីគិតអីមកជួអញចិនក៏គិតខ្លីម្លេះមីខ្លាអាណាថាកែខ្លាយើងនេះអត់កើតទេខ្ញុំមិនជឿទេខ្ញុំមិនជឿទេខ្ញុំមិនជឿថាចៅខ្ញុំគិតខ្លីដល់ឆ្នាំនេះទេអឺប្រាប់អើយតែអើយជាប់ពូជវានឹងពូជវានឹងអាក្រក់ណាស់ពូជវាស៊ីប្តីគាត់ទន់បានយកគាត់ណាសួរងប់អញឯណាអីញ៉ៃពូជឯណាអូយតាអើយឃើញទេក្មេងវាស្រឡាញ់គ្នាព្រមតិចតួចអីថាយើងស្រួលគ្នារៀបការឲ្យវាទៅអត់ទេព្រោះចុះខាងនេះដែរនេះគាត់ខុសខែឆ្នាំឯខែឆ្នាំស្អីគេដូនខ្ញុំអានេះនាំចោចោឯងចោឯងចោស្កែចោដឹងចោចោឯងដឹងចោដឹងស្អីទៅឯងណាមើលឲ្យអត់ដឹងឯងម៉ែឯងអ្នកកើតទេចោពេលហ្នឹងខ្ញុំឡាប្រឹងកើតឲ្យឯងមិនក៏មិនជួយចាំផងចាំអីថ្ងៃឯងរវល់ហ្នឹងខ្ញុំបងរហូតខ្ញុំដឹងកណើតកូនខ្ញុំខ្ញុំទីកែស្កែស្កែហើយបើមិនបើមិនចោខាថោះអីហ្នឹង4 5ឆ្នាំហ្នឹងអូហើយចោះចៅតឯងខាងនេះដែរឆ្នាំអីដែរតាខ្លាដឹងខ្លានឹងឆ្មាចាប់បានចិត្តផ្ទះណាឆ្មាមិនដឹងឯងមិនដឹងបាទតាហើយតឯងហីបើមិនដឹងចោចៅកើតនឹងអីអត់ដឹងហើយអញមានអ្នកកើតណាម៉ែវាកើតមករត់ចូលទាំងពុងកើតហ្នឹង
អត់ច្បាស់ដែរចៅឯងដឹងខ្លួនមកចៅអត់តែរស់វិញតាកាឲ្យឆ្នាំអីឆ្នាំមកអស់មកណាលេងខ្វល់ហើយអេណានេះពាកសំដែងបាញ់វើយតាខែភ្លៀងណាឥឡូវវារស់វិញកាឲ្យវាភ្លៀងខ្ញុំសុំទោសបើកូនខ្លាញ់គ្នាខ្ញុំក្មេងជាងខ្ញុំគោរពពូជាបងខ្ញុំសុំទោសបងខ្ញុំក្មេងខ្ញុំតែអត់ដឹងចាស់បើឯងថាចាំងតាំងយូរអាណាខឹងណា